អាយ៉ាមានសុខសុភាក្រងឈុតកូនក្រមុំមួយនេះពិតជាស្រស់ស្អាតខ្លាំងណាស់ប្រិមិត្តជាច្រើនប្រកាសជាស្គាល់ហើយតារាចម្រៀងស្រីល្បីឈ្មោះមានសុខសុភាដែលតែងតែទទួលបានការគាំទ្រយ៉ាងខ្លាំងមិនថាតាមរយៈបទចម្រៀងចេញថ្មីឬក៏ style លេងខ្លួនរបស់នាងនោះទេជាស្ដែងការពិភាក្សាថ្មីៗនេះតារាចម្រៀងស្រីរូបនេះបានធ្វើឲ្យអ្នកគ្រប់គ្នាផ្ទុះការសរសើរមិនជាមួយនឹងរូបភាពប៉ុន្មានសញ្ញារបស់នាងជាមួយនឹងការក្រងឈុតកូនក្រមុំយ៉ាងស្រស់ស្អាតមើលទៅពិតជាគួរឲ្យទាក់ទាញខ្លាំងណាស់ក្រោយពីឃើញបែបនេះហ្វេនហ្វេនជាច្រើនបាននាំគ្នាបញ្ចេញមតិសរសើរតារារូបស្រីរូបនេះពិតជាស្រស់ស្អាតខ្លាំងណាស់ពេលក្រងឈុតកូនក្រមុំបែបនេះហើយគ្រប់គ្នាក៏ចង់ឃើញថ្ងៃពិសេសរបស់នាងនិងគូស្នេហ៍ផងដែរតោះបើចង់តែជ្រាបច្បាស់ទៅទស្សនារូបភាពនេះទាំងអស់គ្នាអំពីទេបប្រឹកនឹងជីដេវីតតែប៉ុន្មានថ្ងៃសោះមានអ្នកចូលទស្សនាលើសពី2លានដងវីដេអូបទចម្រៀងថ្មីមួយបទដែលមានចំនួនជើងចំណងជើងថាអួតសាហាវរបស់កញ្ញាទេបប្រឹកនិងគូស្នេហ៍ងួនច័ន្ទដេវីតបានទុះខ្លាំងមិនធម្មតាក្រោយចេញលើបណ្ដាញសង្គម Facebook តែប៉ុន្មានថ្ងៃប៉ុណ្ណោះដែលទទួលបានការចុចចូលទស្សនាលើសពី2លានដងរួចទៅហើយវីដេអូបទចម្រៀងមួយបទដែលមានចំណងជើងថាអួតសាហាវបានចេញផ្សាយនៅលើ Facebook Page ផ្លូវការរបស់តារាស្រីរូបនេះកាលពីប៉ុន្មានថ្ងៃមុនតែបាននិយាយពីសន្ទុះនៃការគាំទ្រវិញគឺខ្លាំងគួរឲ្យកត់សម្គាល់បទអួតសាហាវបានបង្ហាញឲ្យឃើញពីភាពខុសគ្នាប្លែកជាច្រើនធៀបទៅនឹងបទចម្រៀងនានាក្នុងអតីតកាលរបស់នាងបទនេះជាប្រភេទបទចង្វាក់ប្រជាប្រិយយ៉ាងកម្ររបស់គូស្នេហ៍វ័យក្មេងរូបនេះលើសពីនេះគឺសម្លៀកបំពាក់ក្នុងវីដេអូនេះគឺសុទ្ធតែជាប្រពៃណីខ្មែរយ៉ាងស្រស់ស្អាតដែលធ្វើឲ្យអ្នកគាំទ្រជាច្រើនបានកោតសរសើរមិនដាច់ពីមាត់មកទល់ពេលនេះវីដេអូបទអួតសាហាវមានអ្នកចូលទស្សនាជាង2លានដងអ្នកខមមិនរាប់ពាន់អ្នកនិងអ្នកចុចចែកចាយសារបន្តជិត20,000ដងហើយក៏ជាតួលេខដែលច្រើននឹកស្មានមិនដល់ក្នុងរយៈពេលខ្លីបែបនេះសគុណធរយុនឹងគ្រួសារជួបទុក្ខជាទម្ងន់បាត់បង់ឪពុកជាទីស្រឡាញ់ដំណឹងដ៏សែនក្តុកក្តួលនិងសោកសៅជាទីបំផុតដែលតារាចម្រៀងសគុណធរយុនឹងក្រុមគ្រួសារបានបាត់បង់អ្នកមានគុណលោកឪពុកជាទីស្រឡាញ់ដែលបានទទួលមរណភាពចែកឋានទៅកាន់លោកខាងមុខកាលពីប៉ុន្មានម៉ោងមុននេះបន្តិចលោកសុគន្ធរយុបានបង្ហោះសាររៀបរាប់ទាំងទុកក្រៀមក្រំសោកសៅនៅលើបណ្ដាញសង្គម Facebook តរខ្លួនថាវាពិតជាលឿនខ្លាំងណាស់សម្រាប់ខ្ញុំនិងក្រុមគ្រួសារប៉ាបានចាក់ចេញពីពួកខ្ញុំលឿនខ្លាំងណាស់ខ្ញុំសឹងតែមិនចង់គួរឲ្យជឿសូមឲ្យប៉ាទៅកាន់សុគតិភពចំពោះប្អូនប្អូនប៉ាកុំបារម្ភខ្ញុំនឹងមើលថែប្អូនប្អូនឲ្យបានល្អប៉ាហត់ហើយប៉ាសម្រានចុះប៉ាអាលីចាន់បានទទួលមរណភាពនៅថ្ងៃទី30ខែមីនាឆ្នាំ2020វេលាប្រហែលជិតភ្លឺដោយរោគគីពីតក្រោយពីបានដំណឹងដល់សែនរុនហូតនឹងសោកសង្រេងនេះមិត្តភ័ក្ដិសិល្បករសិល្បការនីនិងមហាជនជាច្រើនក៏បានចូលរួមលើកទុកដល់ក្រុមគ្រួសារនិងវិញ្ញាណក្ខន្ធ
ឪពុករបស់លោកផ្ទាល់ដោយបានទៅកាន់ទីសោយសុខបរមសុខនិងស្ថានសុគតិភពកំបីអខលឡើយត្រីដាណាដង្គុនយ៉ាងធំធេងចំពោះក្រុមគ្រូពេទ្យសង្គ្រោះព្យាបាលអ្នកជំងឺ COVID-19 យោងតាមសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលនៃប្រជាជាតិកម្ពុជាបានរកឃើញអ្នកវិជ្ជមាន COVID-19 បានកើនឡើងចំនួន4អ្នកបន្ថែមទៀតមានខ្មែរចំនួន3អ្នកបារាំងម្នាក់ដែលសរុបទាំងអស់ចំនួន107ករណីនិងជាសះស្បើយចំនួន23អ្នកផ្សាយចេញនាវេលាម៉ោង 8:52 នាទីថ្ងៃទី30ខែមីនានេះបទចម្រៀងមួយបទដែលមានចំណងជើងថាអរគុណបកស្រាយដោយម្ចាស់ហាងមាសពេជ្រត្រីដាណាបានបង្ហាញពីទឹកចិត្តដ៏ដឹងគុណយ៉ាងធំធេងចំពោះក្រុមគ្រូពេទ្យដែលខិតខំយកចិត្តទុកដាក់សង្គ្រោះជីវាអ្នកជំងឺដែលបានឆ្លងនិងមានផ្ទុកនៅវីរុស COVID-19 ឲ្យជាសះស្បើយជាបន្តបន្ទាប់ទោះបីជាហត់នឿយយ៉ាងណាក៏ដោយជាមួយគ្នានេះដែរក្នុងនៃបទចម្រៀងមួយបទនេះអ្នកនាងត្រីដាណាក៏បានការរំលឹកដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវចេះការពារខ្លួនឧស្សាហ៍លាងដៃឲ្យស្អាតពាក់ម៉ាស់កាត់បន្ថយការជួបជុំនិងចូលរួមប្រយុទ្ធប្រឆាំងនឹងវីរុស COVID-19 ទាំងអស់ឆ្នាំពៀន The Messenger ចម្រើនសុភ័ក្របរិច្ចាគថវិកា$1,000ទប់ស្កាត់ COVID-19 កាលពីរាត្រីថ្ងៃទី29ខែមីនាឆ្នាំ2020តារាចម្រៀងកញ្ញាចម្រើនសុភ័ក្របានឈ្នះពាន The Messenger របស់ទូរទស្សន៍ហងមាសចំនួន100លានរៀលក្រោយពីឈ្នះជ័យលាភីកញ្ញាចម្រើនសុភ័ក្រទទួលបានជើងឯកម្ចាស់ពាន The Messenger របស់ទូរទស្សន៍ហងមាសបានបរិច្ចាគទឹកប្រាក់ចំនួន$1,000ដើម្បីចូលរួមទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 តបតាមការអំពាវនាវដល់គំពួររបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាគូបញ្ជាក់ផងដែរថាគិតមកត្រឹមថ្ងៃទី30ខែមីនាឆ្នាំ2020នេះអ្នកឆ្លង COVID-19 មានចំនួនរហូតដល់107អ្នកក្នុងនោះមានស្ត្រីចំនួន29អ្នកនិងបុរសចំនួន78អ្នករំភើបចិត្តណាតារាចម្រៀងឆនសវណ្ណរាជបានឧបត្ថម្ភប្រាក់ដល់រដ្ឋាភិបាលកម្ពុជាដើម្បីទប់ស្កាត់ COVID-19 នៅថវិកាមួយចំនួននេះនាខណៈមុននេះបន្តិចព្រឹកថ្ងៃទី23ខែមីនាឆ្នាំ2020តារាចម្រៀងប្រុសជួមមុខក្នុងប្រទេសកម្ពុជានោះគឺលោកឆនសវណ្ណរាជបានឧបត្ថម្ភថវិកាចំនួន$1,000ជូនដល់រដ្ឋាភិបាលកម្ពុជាសម្រាប់សកម្មភាពបង្ការនិងទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ដែលកំពុងតែបង្កក្តីព្រួយបារម្ភនឹងជីវិតរបស់ប្រជាពលរដ្ឋកម្ពុជាក្នុងនោះផងដែរយោងតាមទំព័រ Facebook Page របស់លោកហេងឡុងបានសរសេរប្រាប់ឲ្យដឹងថានេះហើយជាទឹកចិត្តខ្មែរដែលជួយគ្នាក្នុងគ្រាលំបាកសូមគោរពអរគុណដល់តារាចម្រៀងឆនសវណ្ណារីដែលបរិច្ចាគទឹកប្រាក់ចំនួន$1,000
ដើម្បីចូលរួមទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 តបតាមការអំពាវនាវដល់គង្គពួររបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាកុំឲ្យច្រឡំគេអាចារ្យធំបរិច្ចាគថវិកាផ្ទាល់ខ្លួនចំនួន 5,000 រៀលជូនដោយរដ្ឋាភិបាលកម្ពុជាដើម្បីទប់ស្កាត់ COVID-19 លោកហេងឡុងបានបង្ហោះសារចំនួនទឹកប្រាក់ជាច្រើនអ្នកដែលបានបរិច្ចាគថវិកាចូលរួមទប់ស្កាត់ COVID-19 តាមការអំពាវនាវដ៏ខ្ពស់ខ្ពស់របស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាប៉ុន្តែអ្វីដែលធ្វើឲ្យមហាជនមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលនោះគឺលោកហេងឡុងបានបង្ហោះសារថាសូមគោរពអរគុណដល់លោកអាចារ្យធំដែលបានបរិច្ចាគទឹកប្រាក់ចំនួន 5,000 រៀលជាហេតុធ្វើឲ្យមហាជនលើកឡើងថាឬមួយលោកហេងឡុងសរសេរខ្វះមតិមួយបានបន្ថែមថាជាការពិតអត់នឹងជាការពិតអត់នឹងតែទោះជាយ៉ាងណាក៏មិនមានមតិមួយចំនួនយល់ឃើញថាប្រហែលជាអាចារ្យធំធ្វើនេះគឺមានហេតុផលរបស់គាត់ហើយអ្នកដែលគាត់ចូលតិចនឹងបានចូលរួមចំណាយផ្ដល់ថវិកាទប់ស្កាត់ COVID-19 ហើយឬនៅកុំសើចគាត់អីនេះជាទឹកចិត្តរបស់គាត់បាទតាមយោបល់ខ្ញុំគាត់ចង់ដាស់ស្មារតីឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់ចូលរួមបន្តិចបន្តួចទៅកុំចាំតែមានលុយច្រើនចូលរួមព្រោះនេះជាជាតិរបស់យើងដែលត្រូវតែចូលរួមគ្នាដើម្បីអាចឈ្នះនឹងជំងឺ COVID-19 ម្យ៉ាងដែរ